គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយគឺបានចាប់ផ្ដើមផ្សព្វផ្សាយបាទច្បាប់ស្ដីពីការគ្រប់គ្រងគ្រោះមហន្តរាយគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកាលពីថ្ងៃទី17សីហាម្សិលមិញគឺបានបើកនៅកិច្ចប្រជុំផ្សព្វផ្សាយច្បាប់ស្ដីពីការគ្រប់គ្រងគ្រោះមហន្តរាយដែលច្បាប់នេះគឺមានទួនាទីនិងវិសាលភាពសម្របសម្រួលជាសកលតាក់ទងទៅនឹងគ្រោះធម្មជាតិអាដាមទេស្រតមន្ត្រីញឹមវណ្ដាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានមានប្រសាសន៍ថាច្បាប់គ្រប់គ្រងគ្រោះមហន្តរាយដែលបានផ្សព្វផ្សាយជាសកលនេះគឺមានសារៈសំខាន់ទាក់ទងទៅនឹងគ្រោះធម្មជាតិដូចជាទឹកជំនន់គ្រោះរាំងស្ងួតខ្យល់កន្ត្រាក់គ្រោះរញ្ជួយដីនិងជំងឺឆ្លងផ្សេងៗដែលធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតមនុស្សសត្វនិងបរិស្ថានទាំងក្នុងគ្រួសារក៏ដូចជាសង្គមជាតិទាំងមូលអាដាមបានមានជំនឿជាក់ជាក់ថាច្បាប់នេះនឹងមានប្រសិទ្ធភាពព្រោះមានទូនាទីនិងវិសាលភាពសម្របសម្រួលជាសកលទាក់ទងទៅនឹងគ្រោះធម្មជាតិហើយគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយជាសេនាធិការដើម្បីដឹកនាំគ្រប់គ្រងសម្របសម្រួលការងារគ្រោះមហន្តរាយដោយធម្មជាតិនិងដោយមនុស្សនៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយលោកថាចាប់ពីពេលនេះទៅគឺគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលែងឯកាដូចមុនទៀតហើយគឺថាមានច្បាប់ជាគោលក្នុងកិច្ចអនុវត្តការងារគ្រប់គ្រងនិងទប់ស្កាត់ការត្រៀមបង្ការចំពោះឧបទ្ទវហេតុដោយគ្រោះមហន្តរាយណាមួយដើម្បីផលប្រយោជន៍និងសេចក្តីសុខនៅក្នុងការរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសនៅក្នុងរដូវវស្សានេះគូបញ្ជាក់ថាច្បាប់បាទគ្រប់គ្រងគ្រោះមហន្តរាយដែលទើបនឹងចេញបាទឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី10កក្កដា2015កន្លងទៅនេះគឺមាន10ជំពូកនិង38មាត្រាបាទ